men con ọt chne tắc na soi con miên chne Ồ mà là pram nè cái ao cái hòm pí chne bạt khiêu bay chne chắc mà này ta bận tụ bay pí mình ai cái chán khiêu tới bàn chne được khu môi bên tiệt nè khác cái thang có ngó cái là con nữa ọt đáy thì mấy bạn đặt bận tụ ai tranh pram sồn hay chỉ có ai nâng phèn toàn vô để tông mình cả đặt bận tụ pram sồn nữa khu ai chui bị chết ban ấy nè khác cái thang mấy bạn chia quay đáy ắt bán bận tụ sồn chẳng để tông chủ môi bận tụ mình ai cái chănឬក៏ai cái chănហ្នឹងបានន័យថាមិនលោកគ្រូបាទអរគុណច្រើនសម្រាប់បន្ទុកឯកឆាន់ចៅក្រម5ឯកឆាន់ខ្ញុំនិយាយឯកឆាន់បានន័យថា5ចៅក្រមទាំងអស់ហ្នឹងគឺបានន័យថាឲ្យក្រហមឈ្នះទាំងអស់ដោយឯកឆាន់បាន5-0បាទ5-0តែដោយមិនឯកឆាន់4-1ឬក៏3-2បាទដាក់បន្តណាបាទអូម៉ាដល់5នេះគេឲ្យក្រហម2ឈ្នះបាទខៀវ3ឈ្នះចឹងបានន័យថាបន្ទុក3-2មិនឯកឆាន់ខៀវត្រូវបានឈ្នះបើសិនជាប្រធានវិនិច្ឆ័យគាត់មើលឃើញពួកគាត់ត្រូវឲ្យបន្ទុកមួយទៀតឯងប្រធានគាត់នៅខាងក្រហមប្រធានគាត់ថាអេមិនបានឲ្យបន្ទុកអញ្ចឹងក្រហម2មិនបានខៀវ3គាត់មើលឃើញថាក្រហមឈ្នះអញ្ចឹងបានន័យថាបោកទាំងគាត់ជាប្រធានមួយទៀត3ស្មើបងប្អូនឲ្យតណា3ស្មើដែលគាត់ឲ្យនេះដែលប្រធានដែលនៅប្រធានតុកហៅថាប្រធានវិនិច្ឆ័យឬក៏ President សេរីហ្នឹង3ស្មើគាត់លើកដៃឲ្យស្មើហើយបាទចំណុចដែលស្មើគឺស្មើនៅកន្លែងហ្នឹងនេះគឺបញ្ជាក់ឲ្យច្បាស់ជាមួយបងប្អូនលោកគ្រូមួយវិញទៀតអ្នកខ្លះគាត់ថាគាត់ឆ្ងល់កីឡាករនោះអត់ដៃទេមែនបានដាក់បន្ទុកឲ្យចាញ់5-0ប្រហែលជាគាត់អាចនឹងភាំងអត់ទាន់យល់តាក់ទងមួយកាត់ដាក់បន្ទុក5-0ហ្នឹងបានន័យថាលោកគ្រូអាចជួយបញ្ជាក់បាននេះអ្នកខ្លះគាត់ថាមិនបានជាវាយដៃអត់បានបន្ទុក0អញ្ចឹងចេះចំណុចកន្លែងហ្នឹងក៏វាជារឿងមួយដែរអានេះតើយើងមានកម្រៀងមួយដែរដើម្បីឲ្យបងប្អូនកីឡាករដឹងបងអូនឈ្នះក្នុងចៅក្រម1ឈ្នះទឹក1ទឹក2ឬក៏ទឹក1ទឹក2បងអូនឈ្នះហើយអូនដឹងតែឈ្នះហើយតែក្នុងចៅក្រមដដែលហ្នឹងដល់ទឹក3ទឹក4ទឹក5បងអូនចាញ់គេវិញបាទអញ្ចឹងមកនេះបោកមកបងអូនខៀវនៅតែចាញ់ក្រហមដោយសារអីក្រហមអរ៉ៃយើងវាយបានទឹក1ទឹក2ហ្នឹងដល់ទឹក3ទឹក4ទឹក5បែរជាខៀវគេវាយចូលវិញអញ្ចឹងបាននៅក្នុង5ទឹកហ្នឹងយើងចាញ់គេ2ទឹកបាទចង់បញ្ជាក់កន្លែងហ្នឹងឲ្យច្បាស់បាទព្រោះយើងនិយាយទៅវារៀងវែងឆ្ងាយតិចដោយឡែកថាមិនបាន5-0ដូចខ្ញុំនិយាយអញ្ចឹងដដែលហ្នឹងចៅក្រមដដែលឲ្យចៅក្រមទី2ឬចៅក្រមទី3ចៅក្រមទី4ទី5គឺឲ្យដូចខ្ញុំនិយាយមិនអញ្ចឹងមិនមែនគាត់អត់ឈ្នះទឹកណាសោះគាត់មានឈ្នះទឹក1ទឹក2ក៏ឈ្នះបានន័យថា20ក្នុងទឹក1ទឹក2ចៅក្រមមិន20ទឹក1ទឹក2 20ទឹក1ទឹក2 20ទឹក1ទឹក2បានន័យថា5ចៅក្រមហ្នឹងបានន័យថា5ជុំហ្នឹងក្នុង5នាក់មួយជុំហ្នឹងក្នុងទឹក1ទឹក2ហ្នឹងបានន័យគាត់ឈ្នះប៉ុន្តែចៅក្រមទាំង5ហ្នឹងដដែលទឹក3ទឹក4ទឹក5បែរជាគាត់ចាញ់ព្រៀបគេវិញអញ្ចឹងបានន័យថាក្នុងចៅក្រមទាំង5រូបហ្នឹងពិន្ទុដែលសរុបគឺបាន3ទឹកចុងក្រោយទាំងចៅក្រម5នាក់ហ្នឹងសម្រាប់ឲ្យទៅបង្គោលខៀវឈ្នះដោយឯកច្ឆន្ទមិនមែនគាត់អត់ឈ្នះទេបងប្អូនឲ្យតន់ណាកន្លែងហ្នឹងបាទអរគុណច្រើនបាទដោយលោកគ្រូមានប្រសាសន៍បាទសង្ខេបឡើងវិញបានន័យថាដបងគាត់ឈ្នះប៉ុន្តែនៅពេលដែលសម្រាប់បានចៅក្រមម្នាក់ហ្នឹងសម្រាប់5ទឹកគាត់បោកបន្ទុកចូលគ្នាទៅឃើញថាបង្គោលហ្នឹងគាត់ចាញ់អញ្ចឹងបានមិនមែនបានន័យថាគាត់ចាញ់គ្រប់ទឹកទេគ្រាន់តែចាញ់គេបោកបន្ទុកទៅឃើញគាត់តិចជាងគេអញ្ចឹងបាទហ្នឹងត្រឹមត្រូវបាទ